លោកសរីប្រិយមិត្តទូរទស្សន៍សេចក្តីចន្ទជាទីគោរពនីតិសន្តិសុខមេត្តភូមិនៅពេលនេះសូមជូននៅកម្មវិធីផ្សាយដែលមានជាបន្តបន្ទាប់ដោយតទៅសេចក្តីណែនាំរបស់គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍បានពិនិត្យឃើញថាគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គ្រប់លំដាប់ថ្នាក់បានយកចិត្តទុកដាក់បញ្ជាដឹកនាំចាត់ចែងកម្លាំងនិងចាត់វិធានការរក្សាសន្តិសុខសម្រាប់ស្នប់សាធារណៈ បំរើដល់ដំណើរការរៀបចំការបោះឆ្នោតដែលបាននឹងកំពុងប្រព្រឹត្តទៅនាពេលនេះបានដោយរលូននិងទទួលបានជោគជ័យប៉ុន្តែពេលថ្មីៗនេះលេចចេញនៅបាតុភិបមួយចំនួនឬអាចជាការរៀបចំឆាកដែលមានចរិតធ្វើឲ្យល្អកកបរិយាកាសបោះឆ្នោតដើម្បីយកលេសជាការគម្រាមកំហែងបំផិតបំភ័យខាងនយោបាយធ្វើជាតិលហេកបំផ្លាញឬមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី23ខែកក្កដាឆ្នាំ2013ខាងមុខនេះ អាស្រ័យហេតុនេះដើម្បីធានាឲ្យកាន់តែល្អប្រសើរបរិយាកាសសន្តិសុខស្ថិតស្ថាប់របៀបរៀបរយសម្រាប់កិច្ចដំណើរការបោះឆ្នោតទាំងមូលគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សូមធ្វើការណែនាំដោយខាងក្រោមមួយបន្តជំរុញអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យក្លាយជាយុទ្ធនាការមួយព្រមព្រំគ្នាគ្រប់ភូមិឃុំសង្កាត់ទូទាំងប្រទេសក្នុងគោលបំណងគៀងគរគ្រប់សមាជិកទាំងអស់ក្នុងសង្គមចូលរួមឲ្យបានសកម្មក្នុងការរៀបចំស្នាប
ដែលធ្វើឲ្យប៉ះពាល់ឬបំភ្លេចបំផ្លាញដល់កិច្ចដំណើរការរៀបចំការបោះឆ្នោតដែលបាននឹងកំពុងប្រព្រឹត្តទៅនាពេលនេះ២អញ្ញាធម៌មានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ទូក្នុងករណីណាក៏ដោយត្រូវខិតខំស្រាវជ្រាវស៊ើបអង្កេតឲ្យបានម៉ត់ចត់បတ်ល្មើសនានាដែលកើតឡើងជាពិសេសបတ်ល្មើសប្រមត្តនដែលមានការចោទប្រកាន់ពាក់ព័ន្ធផ្នែកនយោបាយ នឹងអបតវហេតុនានាដែលពាក់ព័ន្ធដល់បរិយាកាសនយោបាយដូចជាការគម្រាមកំហែងបំផិតបំភ័យឬការទម្លាក់ផ្លាកផ្ដួលរំលំផ្លាកការលៀបពណ៌ផ្សេងៗលើស្លាកគណៈបកនានាដែលមានចរិតជាការរៀបចំទុកជាមុនដូចជាករណីនៅខេត្តព្រៃវែងខេត្តស្វាយរៀងកាលពីថ្ងៃទី11ថ្ងៃទី9ខែមិថុនាឆ្នាំ2013ដើម្បីស្វែងរកចាប់ខ្លួនជនប្រព្រឹត្តល្មើសយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់ជាធរមាន៣ ត្រូវចាត់វិធានការសកម្មក្នុងការប្រម៉ាយប្រមូលព័ត៌មានពីគ្រប់ប្រភពដើម្បីពិចារណាវិដំឡៃសន្និដ្ឋានរាល់ហេតុការណ៍ដែលកើតឡើងពិសេសយកចិត្តទុកដាក់រាល់ទិន្នន័យទាំងអស់ដែលពាក់ព័ន្ធដល់សន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពនៃកិច្ចដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5 ត្រូវយកចិត្តទុកដាក់ក្តាប់ជាប់រាល់បាតុភិបទំនាស់ផ្សេងៗក្នុងប្រជាពលរដ្ឋការប្រមូលផ្ដុំតវ៉ាឬការធ្វើបាតកម្មកោតកម្មនានារបស់កម្មករ ដោយត្រូវខិតខំសម្របសម្រួលដោះស្រាយមិនទុកឲ្យមានផលប៉ះពាល់ដល់ការបោះឆ្នោតនាថ្ងៃទី 28 ខែកក្កដាឆ្នាំ 2013 ខាងមុខនេះ 4 គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គ្រប់លំដាប់ថ្នាក់និងអាជ្ញាធរមានសមត្ថកិច្ចត្រូវបន្តសហការចាត់វិធានការការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈសម្រាប់គ្រប់តំណាងភ្នាក់ងារនិងបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោត អ្នកសង្កេតការជាតិអន្តរជាតិនិងប្រជាពលរដ្ឋដែលត្រូវចូលរួមក្នុងដំណើរការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី 5 ឆ្នាំ 2013 ឲ្យបានម៉ត់ចត់បំផុតតាមដែនសមត្ថកិច្ចរបស់ខ្លួន 5 ត្រូវបន្តយកចិត្តទុកដាក់សហការរៀបចំនិងចាត់វិធានការការពារសន្តិសុខសុវត្ថិភាពនៅគ្រប់គោលដៅសំខាន់ៗជាអាទីកន្លែងជួបប្រជុំទីស្នាក់ការគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតការិយាល័យបោះឆ្នោតនិងរបស់សិលឹកឆ្នោត ឧបករណ៍មជ្ឈបាយសម្ភារៈឃោសនានិងទីតាំងរក្សាទុកឬក្បួនដឹកជញ្ជូនសម្ភារៈនិងឯកសារបោះឆ្នោតកោចបឬគណៈកម្មការរៀបចំបោះឆ្នោតគ្រប់លំដាប់ថ្នាក់ 6 ត្រូវយកចិត្តទុកដាក់ផ្ដល់សេវាសន្តិសុខដោយស្មើភាពគ្នាជូនគ្រប់គណៈបកនយោបាយឈរឈ្មោះបោះឆ្នោតទាំងអស់ជាពិសេសក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតត្រូវផ្ដោតសំខាន់លើការបែងចែកកម្លាំងការពារគ្រប់ក្បួនឃោសនាបោះឆ្នោត ការពារនៅជុំវិញបរិវេណនៃអង្គពិធីឃោសនាដោយធានារក្សាឲ្យបានសណ្ដាប់ធ្នាប់សាធារណៈសណ្ដាប់ធ្នាប់ចរាចរណ៍ព្រមទាំងបរិយាកាសនយោបាយល្អគ្មានការបំផិតបំភ័យការគំរាមកំហែងនិងអំពើហិង្សាចលាចលឬការអុកឡុករំខានផ្សេងៗ 7អញ្ញាធម៌មានសមត្ថកិច្ចត្រូវសហការបានល្អជាមួយគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ ដើម្បីធានាសន្តិសុខសណ្ដាប់ធ្នាប់នៅថ្ងៃទី 27 ខែកក្កដាឆ្នាំ 2013 ដែលជាថ្ងៃស្ងប់ស្ងៀមឲ្យបានត្រឹមត្រូវតាមច្បាប់បោះឆ្នោតនិងបទបញ្ជារបស់កោចបោ
ភ្នាក់ងារសន្តិសុខបោះឆ្នោតសហការជាមួយប្រធានការិយាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោតធានាឲ្យបានដាច់ខាតសន្តិសុខការិយាល័យបោះឆ្នោតនិងរដ្ឋសន្លឹកឆ្នោតនិងត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមនីតិវិធីនិងបទបញ្ជាដែលបានកំណត់ 8 គណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍តាមលំដាប់ថ្នាក់ត្រូវរៀបចំឲ្យមានក្រុមប្រចាំការអចិន្ត្រៃយ៍នៅតាមថ្នាក់របស់ខ្លួនដើម្បីទទួលព័ត៌មាននិងដោះស្រាយព័ត៌មានព
ឬឧបត្តវហេតផ្សេងផ្សេងជិះវៀងការឆ្លៀតកេងចំណេញខាងផ្នែកនយោបាយឬក្នុងគោលបំណងបំផ្លាញការបោះឆ្នោតប្រាំបួនគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍ថ្នាក់រាជធានីខេត្តត្រូវធានារបបរាយការណ៍មួយថ្ងៃពីរដងព្រឹកម៉ោង 8និងរសៀលម៉ោង 4 ចាប់ពីពេលនេះរហូតដល់ការបោះឆ្នោតបានចប់សព្វគ្រប់ជាស្ថាពរលើកលែងករណីបន្ទាន់ជាឥទ្ធិពលដល់ផ្នែកនយោបាយត្រូវរាយការណ៍ជាវិសាមញ្ញ ជូនមកលេខាធិការដ្ឋាននៃកសអដើម្បីមានវិធានការដោះស្រាយទាន់ពេលវេលាទទួលបានសេចក្តីណែនាំនេះសូមគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍គ្រប់លំដាប់ថ្នាក់ចាត់វិធានការអនុវត្តឲ្យមានប្រសិទ្ធភាពគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍ប្រធានសខេង នៅសន្តាគារសានវេថ្មីៗកន្លងទៅនេះបានរៀបចំពិធីបណ្ដុះបណ្ដាស្ដីពីគម្រោងសហគមន៍ស្វែងរកការគាំទ្រសម្រាប់កាត់បន្ថយគ្រោះថ្នាក់ពីមេរោគអេដស៍និងជំងឺអេដស៍ការប្រើបំពានគ្រឿងញៀនការជួយដូរមនុស្សនិងការពីអនីតិជនដល់មន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក្រោមការអញ្ជើញចូលរួមរបស់លោកទាផល្លាអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍និងលោកឧត្តមសេនីយ៍តូ ប៉ែនវិបុលអនុប្រធាននាយកដ្ឋានបុគ្គលិកនៃអគ្គស្នងការដ្ឋាននគរបាលជាតិព្រមទាំងមន្ត្រីតាមបណ្ដាស្ថាប័នពាក់ព័ន្ធជាច្រើនទៀតមានប្រសាសន៍នៅក្នុងឱកាសនោះលោកទាផល្លានិងលោកឧត្តមសេនីយ៍តូប៉ែនវិបុលបានលើកឡើងពីគោលបំណងនៃវគ្គបណ្ដុះបណ្ដាលគឺដើម្បីទទួលបានការគាំទ្រពីមន្ត្រីអ្នកអនុវត្តច្បាប់កម្រិតខ្ពស់ស្ដីពីកម្មវិធីកាត់បន្ថយមេរោគអេដស៍និងការកាត់បន្ថយគ្រោះថ្នាក់អំពីគ្រឿងញៀនបង្ក
knong chum nam, crom, prochom, poor, nung panya hat, no paramint, may, nung bot be south, rock bockum wrong, chit like goo, sahakum, that bay so what the peep, knong catch, loud top, the nung may rope eight, nung chung eight, room chum night, and what, no cone yoke by, pum cum means so what the peep out the two band, choke jail or prosile. អនុវត្តតាមបទបញ្ជារបស់អាយុដំនីដំសនីអក្សណងការនគរបាលជាតិនិងការចងអល់បញ្ជាផ្ទាល់របស់អាយុដំឧត្តមសនីអៃសុកផលអក្សណងការរងនគរបាលជាតិទទួលផែនសន្តិសុខលោកឧត្តមសនីតូអ៊ីសុខីប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មបានបញ្ជាឲ្យកម្លាំងការិយាល័យជំនាញរបស់នាយកដ្ឋានប្រឆាំងភេរវកម្មដែលដឹកនាំផ្ទាល់ដោយលោកហៀងសុភ័ក្រប្រតិរាជអញ្ញារងអមសាលាដបងរាជធានីភ្នំពេញបានចុះបើកកិច្ចប្រតិបត្តិការបង្ក្រាបក្រុមជនជាតិ
ក្រុមប្រជុំខ្ពស់និងបញ្ហានៅព័រមានថ្មីជាលទ្ធផលនៃកិច្ចសហការល្អផងដែរពីសមត្ថកិច្ចនគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញទៅលើទីតាំង 1 កន្លែងដែលស្ថិតនៅផ្ទះលេខ 244 ភូមិមាក់ក្លឿសង្កាត់ច្បារអំពើទី 1ខណ្ឌមានជ័យរាជធានីភ្នំពេញ ជាលទ្ធផលនៃកិច្ចប្រតិបត្តិការនេះកងកម្លាំងនគរបាលជាតិបានរកឃើញនិងឃាត់ខ្លួនជនជាតិចិនប្រភេទនេះស្រី9នាក់ក្នុងនោះមានជនជាតិចិនតៃវ៉ាន់3នាក់ព្រមទាំងរកឃើញនិងដកហូតសម្ភារៈវត្ថុតាងដែលជាមធ្យោបាយប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិត VOIP គម្រាមជំរិតទារប្រាក់ទៅក្រៅប្រទេសមួយចំនួនទៀតតាមសេចក្តីរាយការណ៍របស់លោកឧត្តមសេនីយ៍តូអ៊ីសុខីប្រធាននាយកដ្ឋានប្រឆាំងភេរវកម្មបានឲ្យដឹងថាជនសង្ស័យជាជនជាតិចិនទាំង 20នាក់បានសារភាពថាពួកគេបានចូលមកស្នាក់នៅប្រមូលផ្ដុំក្នុងផ្ទះលេខ 247 ភូមិមាក់ក្លឿសង្កាត់ច្បារអំពើទី 1ខណ្ឌមានជ័យតាមរូបភាពផ្សេងៗគ្នាហើយរស់នៅប្រមូលផ្ដុំគ្នាក្នុងគោលបំណងធ្វើសកម្មភាពល្មើសគម្រាមជំរិតទារប្រាក់ទៅក
តាំងនាមឲ្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឧត្តមសេនីយ៍ទូអ៊ីសុខីក៏បានថ្លែងអំណរគុណដល់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលបានគាំទ្រនិងបង្កលក្ខណៈធ្វើឲ្យកិច្ចប្រតិបត្តិការរបស់កងកម្លាំងនគរបាលជាតិសម្រេចបានផលល្អរួមចំណែកធ្វើឲ្យសន្តិសុខជាតិត្រូវបានពង្រឹងល្អប្រសើរថែមទៀត ដើម្បីបង្ការទប់ស្កាត់និងក្រាបបលល្មើសរក្សាបាននៅសន្តិសុខសុវត្ថិភាពនិងស្ដាប់ធ្នាប់សាធារណៈជូនប្រជាពលរដ្ឋក្នុងខេត្តឲ្យបានកាន់តែល្អប្រសើរថែមទៀតនោះកងកម្លាំងនគរបាលតែបានយកចិត្តទុកដាក់បំពេញភារកិច្ចស្នូលរបស់ខ្លួនជាក់ស្ដែងថ្មីៗកន្លងទៅនេះកម្លាំងការិយាល័យនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបដឹកនាំដោយលោកវរៈសណីត្រៃអ៊ុំសាអាតនាយការិយាល័យនិងលោកវរៈសណីឯកអ៊
ងកម្លាំងនគរបាលក្រុងសៀមរាបបានធ្វើការបង្ក្រាបករណីចាចាយនិងជួញដូរសត្វធាតុញៀននៅចំណុចក្រុមទី1ភូមិវត្តស្វាយសង្កាត់សាលាកំរើកក្រុងខេត្តសៀមរាបឃាត់ខ្លួនជនសង្ស័យចំនួន2នាក់ឈ្មោះភួងចម្រើនអាយុ17ឆ្នាំទីលំនៅភូមិត្រពាំងសេះសង្កាត់គោកចកដែលជាមុខសញ្ញាចាចាយគ្រឿងញៀននិងឈ្មោះតែហុងតិចអាយុ23ឆ្នាំទីលំនៅភូមិស្លោក្រាមក្រុងខេត្តសៀមរាបដកហូតវត្ថុតាងមានថ្នាំញៀនប្រភេទម៉ាតកក់មួយកញ្ចប់ប្រាក់20ដុល្លារទូរស័ព្ទដៃ2គ្រឿងជញ្ជីងថ្លឹងគ្រឿងញៀនមួយគ្រឿងឧបករណ៍ឆ្នៃជក់និងសម្ភារៈវិខ្ចប់គ្រឿងញៀនមួយចំនួនបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់រួមទាំងវត្ថុតាងត្រូវបានកម្លាំងការិយាល័យនគរបាលប្រឆាំងគ្រឿងញៀនធ្វើការបញ្ជូនទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់រួចហើយរួមគ្នាគោរពច្បាប់ចរាចរណ៍សណ្តាប់ធ្នាប់ល្អចរាចរណ៍មានសុវត្ថិភាពប្រហែលតែ1វិនាទីជីវីនឹងបាត់បង់ការបើកបរយានជំនិះគ្រប់ប្រភេទក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវប្រកាន់ស្ដាំជានិច្ចកុំបើកបរហួសល្បឿនកំណត់ក្នុងទីប្រជុំជនល្បឿនអតិបរមា40គីឡូម៉ែត្រក្នុង1ម៉ោងក្រៅទីប្រជុំជនល្បឿនអតិបរមា90គីឡូម៉ែត្រក្នុង1ម៉ោងច្បាប់ចរាចរណ៍ជាម្ដាយមធ្យោបាយធ្វើដំណើរជាឪពុកគ្រឿងញៀនសម្រាប់មនុស្សនិងបំផ្លាញអ្វីៗទាំងអស់លោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនាទីសន្តិសុខមាតុភូមិនៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ